អញ្ញាធរខេត្តសៀមរាបសម្រាប់បិទទីតាំងប្រមូលផ្ដុំរបស់លោកខឹមវាសនាចាប់ពីម៉ោង12យប់នេះតទៅដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនអៃដាមទាសៃហាអភិបាលខេត្តសៀមរាបបានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាននៅក្នុងស្រុកឲ្យដឹងនៅមុននេះបន្តិចថាអាជ្ញាធរបានសម្រេចបិទទីតាំងប្រមូលផ្ដុំរបស់លោកខឹមវាសនាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យចាប់ពីម៉ោង12យប់នេះតទៅពីម៉ោង00ចូលថ្ងៃទី31ខែសីហាឆ្នាំ2022សូមបញ្ជាក់ថានៅមុនមានការសម្រេចបិទនេះរដ្ឋបាលខេត្តសៀមរាបបានចេញមកបញ្ជាក់ថាខ្លួនមិនអនុញ្ញាតឲ្យពញ្ញាពេលនៃការជួបជុំនៅចំការរបស់លោកខំវាសនានោះឡើយពលគឺត្រូវតែរំសាយការជួបជុំនេះត្រឹមម៉ោង 24:00 នាទីថ្ងៃទី30ខែសីហាឆ្នាំ2022នេះជាដាច់ខាតការចេញមកបញ្ជាក់របស់ឯកឧត្តមទាសីហាបានធ្វើឡើងក្រោយពេលគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានដាក់លិខិតចូលរដ្ឋបាលខេត្តសុំពញ្ញាពេលនៃការជួបជុំរហូតដល់ដាច់ខែកញ្ញាឆ្នាំ2022នេះសូមបញ្ជាក់ថាក្នុងរយៈពេលថ្មីៗនេះលោកខំវាសនាមេបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យបានប្រកាសគៀកងសមាជិកសមាជិការបស់ខ្លួនពីតាមបណ្ដាខេត្តនានាទៅប្រមូលផ្ដុំនិងជួបជុំគ្នានៅដីចំការរបស់ខ្លួនក្នុងភូមិសរសៃឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបក្បែរជើងភ្នំកូលែនក្រោមហេតុផលស្ដាប់ធរនិងកិច្ចពីគ្រោះមន្ត្រាយធម្មជាតិមានរំជួយដីនិងទឹកចំនួនលិចលង់ពិភពលោកជាដើមទិន្នន័យបានប្រមាណដោយអាជ្ញាធរបានរកឃើញថាមានការប្រមូលផ្ដុំនិងជួបជុំនោះមានសមាជិករហូតដល់ 72,000 នាក់លោកតំណែងរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ $29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ